តាកន្លែង11អ្នកដំបូងរបស់ក្រុមបាល់ទាត់បឹងកេតគឺមានអ្នកចាំទីហុលតាមុនឆៃមុនឆៃមិនឲ្យរីណាទៅបានទេបតែមកបានដោយកន្លែងកូមូស្តាហ្វាសាសៃអតីតកន្លែងរបស់វិសាខាមូស្តាហ្វាសាសៃប្រើល្បឿនទៅស្ដាំសាសៃចៃបន្តសៀងចន្ទាសៀងចន្ទាទៅផុតជាមួយរ៉ូទេ power នេះគឺកំពូលកំវេងដាវីនបន្តទៅឆ្វេងបាទបាន6គ្រាប់ស្មើគ្នាជាមួយនឹងសាទីរបស់វិសាខា6គ្រាប់ដែរត្រង់នេះលើកជោគក្នុងមួយទៀតដោយសៅវ៉ៃហ្វីតាមដេញមូស្តាហ្វាសាសៃបបបោលអូលោកជួនងុនហុងបន្តលេងអត់បាក់ការប្រកួតទេបន្តទៀតមកតាមយកវិញដោយខ្សែការពារអាយយបាគូនេះចាប់ដើមមានការសម្រុកគ្នាទៅមកជាបន្តទៀតពីវិសាខតែក្លាករគឺ90អ្នកប៉ុណ្ណោះបាទតបបញ្ចូលទី200គ្រាប់ជាង200ហ្សូរុញបន្តឲ្យមកមូស្តាហ្វាសាសៃសាសៃតបស្ដាំពីចង្ងាយនេះគឺបន្តឲ្យមកសាបាទសាសៃតបពីឈុំបណាត់បាទដួលទៅឲ្យត្រូវនេះអញ្ញាដាក់មិនបណ្ដីបាទសាសៃបន្តឲ្យមូស្តាហ្វាសាសៃសាសៃបាទបន្តផ្ទាល់បាទឡាយផ្ទាល់អាចស្រីបាទនៅក្នុងការប្រកួតបឡំច្រឡំគ្នាទេបងប្អូនយើងអាចទស្សនាបានស្រួលមែនទែនបាទចែកទៅស្ដាំដោយមូស្តាហ្វាសាសៃបាល់វែងបាទ Wi-Fi សម្លឹងទៅឆ្វេងទុកមួយដល់មូស្តាហ្វាសាសៃសាសៃឲ្យមកបាទប្រើលឿនទៅដល់មូស្តាហ្វាសាសៃសាសៃរូបេយ៉ាមីហើយ Wi-Fi បាទតាត់អួយឲ្យមកលីសឺអាលីសឺឈើបន្តឲ្យវិនិសៀមកវិនិសៀវិនិសៀតាមដេញដល់មូស្តាហ្វាសាសៃបន្តដល់ប្រំចែកទៅស្កាក់ដល់ឈើមួយច្រើនដួលអញ្ញាក្តាមិនព្រៃបន្តលេងវិញបោក counter ពីក្រុមបាល់ទាត់បាទសវណ្ណាត់ពាំងសាករីនេះដែរបាទមូស្តាហ្វាសាសៃចាក់ចូលទៅបកឡាភ្ងើដល់សាវិសាខា2បង្កេតមាន1ហើយបាទលើកទី1Mustafa Zazai កឡាករសញ្ជាតិអាហ្គានីស្ថានបានលើកចាក់ចូលមកក្នុងប្រអប់ទៀះដោយអ្នកចាំទីនៃលើកទី8របស់គាត់នៅក្នុងនេះកំពុងបកអើជាស្អីបាទសៅវ៉ៃហ្វីបាទ Zazai Zazai ទៅអផទេ2នាក់បិទ Zazai 3នាក់នោះមិនសប្បាយចិត្តទេមាញ់មិនកាក់ដាននៅក្នុងប្រអប់ក៏ព្យាយាមជ្រែកដែរឥឡូវនេះ Mustafa Zazai ចាក់ចូលប្រអប់មួយឥឡូវនេះសពិសាគ្រីតស្ដាប់បោះសៀងចន្ទធាបានទេបាទដួលអញ្ញាដាក់មិនព្រមបន្តបោះឡើងកលើតាមយកដោយ Mustafa Zazai ស្លាយកាត់ដោយកឡាករឈប់បណ្ដាអូយរានិកាឌួររបស់កឡាករមូស្តាហ្វាសាសៃសិនបាទប៉ះបាល់មុនបាទប៉ះបាល់មុនប៉ុន្តែមកកាត់ចូលក្នុងកាក់ដាជាថ្មីកាក់ដាពាំងកាក់ដាយកបាល់កាក់ដាលុញមួយលុញពីរកាក់ដាទាញបន្តកាក់ដាឆ្កែមួយអត់ចូលផ្លាស់ជើងទៅលឿនមែនទេតាក់យកវិញនៅសិនកាក់ដាលើនេះបាទចាច់ទៅស្ដាប់មូស្តាហ្វាសាសៃអាចលីសាមេសាវ2នាទីចុងក្រោយវិសាខាអាចឆ្នៃរកគ្រាប់បាល់បានដែរទេបាទត្រង់នេះមកបានយកឆ្នៃលើ ground ជើងទី1គឺ2ទល់1ពេលតាមលោកដាលីសឺលោកអត់បានទេបាទឥឡូវនេះមូស្តាហ្វាសាសៃបន្តច្រើនបន្តិចសម្រួលអារម្មណ៍តិចសិនបាទដឹកបាល់លឿនពីកែសុខភេងសុខភេងទៅស្ដាំសុខភេងតាមបិទដល់មូស្តាហ្វាសាសៃសុខភេងទៅបន្តសុខភេងសុខភេងជ្រែកមូស្តាហ្វាសាសៃតាក់យកបាល់បានវិញសាសៃបន្តឲ្យមកវាំងដាវីនបាទដាវីនឲ្យមកមូស្តាហ្វាសាសៃទម្លាក់ទៅក្រោមវិញសិនឲ្យមកមូស្តាហ្វាសាសៃសាសៃហេតុទប់មួយត្រង់នេះអត់ត្រូវបាល់ទេតបបន្តបញ្ជូនឡើងខាងលើសាសៃដូចចាញ់ចំនួនដល់កីឡាករអូពេយ៉ាមីបាទអាចារ្យ